យកបងម៉ាយកបងម៉ាលបងម៉ាយកបងម៉ាគិតយ៉ាងម៉េចតើយកចិត្តឥឡូវគិតយ៉ាងម៉េចខ្ញុំមិនទាន់អីទេឥឡូវនេះពួកយើងត្រូវតែរួមគ្នាសាមគ្គីគ្នាត្រូវហើយពួកយើងត្រូវរួមចិត្តមួយថ្លើមមួយដើម្បីការពារចាប៉ៃត្រូវហើយការពារចាប៉ៃស្លាប់ការពារទីនេះស៊ូស៊ូស្លាប់ការពារចាប៉ៃស៊ូស៊ូស្លាប់ការពារទីនេះស៊ូស៊ូស្លាប់ការពារចាប៉ៃស៊ូស៊ូស្លាប់ការពារចាប៉ៃពួកយើងសុខចិត្តស្លាប់ហើយនៅមិនបើកចាក់ចៃទៀតនៅប្រហែលថ្ងៃទៀតមានអ្នកនយោបាយសំខាន់មកពីអាមេរិកប្រហែលនេះយ៉ាងហោចណាស់គេក៏នៅលើពីកន្លះខែដែរហើយក៏មានអ្នកកសែតយ៉ាងច្រើនមកប្រជុំគ្នានៅសៀងហៃយើងមិនអាចធ្វើឲ្យប្រេះប្រដាប់បានទេបើសិនជាប៉ះពាល់ដល់ពួកអរោអស់នោះពួកយើងពិបាកដោះស្រាយហើយយើងទុកឲ្យពួកអាក្រិកក្រអស់នោះរស់បានប្រហែលថ្ងៃទៀតទៅចុះបងម៉ាណែញ៉ាំតែអរគុណស៊ីប៉ាខ្ញុំសួរអីយកបានមកក្រពើពីជាកូនដូច្នេះយកត្រហាសឹកពីអរវិញចាំទៅអាបែកឈ្នះពុំមកទេសលុនពីចាប់ផងលបងទីខ្ញុំទៅលេងជាមួយនឹងពួកគេហើយណានេះនឹងលេងលោកច្បិចទៅហើយបានធូរហើយមែនទេសឹកភឿខ្ញុំមកមុនណានេះចាប់ទៅណាខ្ញុំជួយនឹងទៅតែពេលខ្ញុំក៏ចង់ទៅរកលោកដែរតែស្មានមិនដល់ថាបានជួបលោកនៅទីនេះនេះរកខ្ញុំរកខ្ញុំមិនកាយសេឆាងឈុននឹងឆាប់បោះសម្អាតចាប៉ែងចុះល្អងលោកឆាប់ចាក់ចេញពីសៀងហៃនេះតាំងចាំបានថានលើកទីមួយដែលខ្ញុំជួបនេះខ្ញុំបាននិយាយអីមកមកផងក្រោយមកជុំនេះម្ដងទៀតនេះពង្រឹងកតៃនឹងខ្ញុំតមកទៀតនេះស្ដីខ្ញុំដល់ងើបមកលេរួចប៉ុន្តែពេលនេះនាងបាជីយកចិត្តទុកដាក់នឹងខ្ញុំដូច្នេះទូជាដើម្បីនាងឬក៏ដើម្បីមិត្តភក្តិចៅបីឬក៏ដើម្បីខ្លួនខ្ញុំខ្ញុំមិនចាក់ចេញពីសៀងហើយចិត្តដាច់ខាតលោកមិនខ្លាចគេទេខ្លាចខ្ញុំប្រកាសជាខ្លាចតែខ្ញុំខ្លាចគេធ្វើបាបនឹងជីវិត
បាច់ច្បាស់ណាជួយខ្ញុំផងទៅជួយខ្ញុំផងទៅខ្ញុំនឹងខ្ញុំឯនេះលំបស៊ីមែនចាប់ឡើងហ៎ហេលំបងម៉ាមិនជួយលំបងម៉ាមកហើយអត់តាក់មកលំបងម៉ាមកមកមកញ៉ាំទៅបូនម៉ាបូនមកវិញហើយលំបងម៉ាមិនក៏មានចំណេញឆ្នាំដែរថ្ងៃនេះជាថ្ងៃដែរមិនមែនថ្ងៃពិសេសអីទេពួកយើងដឹងថាឯងសុខភាពមិនសូវល្អដូច្នេះដំដៃតន់ក្តៅឲ្យឯងញ៉ាំចំណេញឆ្ងាញ់ពើសុខភាពទៅណាមិនក៏ចាយច្រាំដែរអាយ៉ាមានអីអស់ចាពេលដែលមានប្រាញ់យកមកចាយពួកយើងដែរតើពេលលបងត្រូវការពួកយើងរឿងអីនឹងយកឲ្យមហូបធម្មតាមកឲ្យនោះអាយ៉ាឈប់និយាយច្រើនទៅមហូបទៅចាំខ្ញុំខ្ញុំចាប់ញ៉ាំមកមកញ៉ាំខ្ញុំគឺចាប់ទៅចាប់ទៅមកខ្ញុំគឺទៅញ៉ាំមកមកគឺចាប់ទៅណាឆ្ងាញ់តែនេះញ៉ាំទៅញ៉ាំស្ិបបាញ់អូនេះញ៉ាំទឹកស្រាណែនមកទៀតញ៉ាំមកមកញ៉ាំទៅញ៉ាំមកញ៉ាំទៅញ៉ាំច្រើនទៅណានេះពួកគឺប្រសាទញ៉ាំទៅផ្លូវចាប់តែនេះគឺមានបញ្ហាគឺពួកអាចនឹងមកកលឡើងបើមានយ៉ាងម៉េចអ
ៅប្រាប់ស៊ីឆាងឈុនទៅហើយតែមានម៉ៃយើងចិនយ៉ាងនេះកុំសឹកខឹមវាទីយកចាប់បាយបោះចេញទៅពួកអបាសង្គមចេញទៅចេញទៅពួកអបាសង្គមមានកំរត់ទេចេញទៅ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 ខ្ញុំយល់ឡើយឥឡូវនេះខ្ញុំមកជាកូនចៅទៅធ្វើលោកប៉ាឥឡូវមានរឿងល្អមើលហើយប៉ុន្តែខ្ញុំមិនចង់ឲ្យម៉ាយងចិនស្លាប់នៅក្រុមដៃសៀវឆាងឈុនទេខ្ញុំនៅមិនតបបានសងសឹកផងសៀវឆាងឈុនលូកដៃក្នុងរឿងចាប់បីថែមទាំងយកភ្លើងដុតផ្ទះពួកអ្នកស្រុកទាំងអស់នោះថែមទៀតបើគ្មានការអនុញ្ញាតពីរាជទូតបារាំងទេគេមិនហ៊ានធ្វើអញ្ចឹងទេលោកព្យាននោះប្រកាសជាទទួលផលប្រយោជន៍ជាច្រើនពីសៀវឆាងឈុនដូច្នេះហើយអ្វីដែលប៉ាឲ្យថាងពីទៅធ្វើគឺបញ្ជាឲ្យបងប្អូនយើងបកអក្រាតអបាយកោរបស់ពួកគេឲ្យមនុស្សទូទាំងសៀងហៃដឹងរឿងនេះចង់លេលបិញនេះជាមួយយើងផងគេមិនទុកយើងក្នុងកែភ្នែកគេទេសេចក្ដីឈុននោះអក្រក់ណាស់ប៉ុន្តែរាជទូតបារាំងនោះរត់តែអក្រក់ទៅទីគេសេចក្ដីនៅលើយើងតែចុងក្រោយបាច់ជាជួយអ្នកផ្សេងមកដណ្ដើមរបស់យើងទៅវិញពួកពលក្នុងសង្គមគឺចាហាមាត់ឡើងគឺនិយាយពីគុណធម៌តែអ្វីដែលវាធ្វើក្នុងតំបន់អាណានិគមបារាំងគឺដើម្បីផលប្រយោជន៍ពួកគេយើងនឹងឲ្យពួកគេទាំងពីរនាក់ចង់រស់ក៏មិនបានចង់ស្លាប់ក៏មិនបានអីអាម៉ាក់ធំជិះគួយអីមកធ្វើអីខ្ញុំមកគឺដើម្បីឲ្យអីល្អខ្ញុំប្រាប់អ្នកទាំងអស់គ្នាឥឡូវនៅទីផ្សារសេដ្ឋកូនចៅរបស់សៀឆាងឈុនទាំងអស់ហើយថាម៉េចមិនចឹងហើយចេះគេសម្ដាមករកឯងហើយថាម៉េចសម្ដាមករកពួកយើងហ្នឹងហើយតាមនេះហេកុំខ្លាចអីអ្នកណាធ្វើអ្នកនោះទទួលមានរឿងអីម៉េចយើងចឹងខ្ញុំទទួលម៉េចទៅកុំតែអត់ទៅម៉េចយើងចឹងតែអីទៅចាគេអត់សារសម្រាប់មនុស្សនៅតាមផ្សារណាខ្ញុំឃើញតែផ្ទាល់ភ្នែកប្រហែលដងទៅហើយណាត្រូវហើយត្រូវត្រូវកុំប្រទុំប្រមហាត់ស្លាប់ដើម្បីជាតិគឺស័ក្តិសមណាអីយ៉ាអីយ៉ាណែណែណែបងម៉ាទៅមិនបានទេអ្នកផ្សេងថាខ្ញុំខ្លាចស្លាប់ខ្ញុំខ្លាចមែនបើមិនខ្លាចទេខ្ញុំអាចរត់ដល់សពថ្ងៃនេះទេណាងប់ដល់សណ្ដោកចិត្តចិត្តរត់ដល់វេទនាកុំតឹងអីគាត់វល់ខ្ញុំអីមកយកចិត្តមិនបានមកយកចិត្តទៅទៅយកចិត្តគឺលោកជាងមិនអាចទៅបានទេអ្នកខ្លាំងមិនអាចឈ្នះអ្នកមូលដ្ឋានយើងសង្ឃឹមតាអាចចាំមកផ្លែទៀតទៅហាឯកពុទ្ធសិទ្ធិមានយើងនៅពួកវាមិនហ៊ានធ្វើអីទេមិនយំចឹងខ្ញុំតាំងពីដើមមកមិនខ្លះស្លាប់ទេក្រែងពួកគេសម្ដៅមករកខ្ញុំខ្ញុំមករត់យករកខ្លួនទេចុកចឹងមកចុកចឹងសម្លាញ់សំទោសសាយចំរោះខ្ញុំទៅតែគេយ៉ាងម៉េចទៅលោកជាចាប់រំជប់ឯងទៅលោកជាចាប់គេឲ្យលឿទៅយូរឈឺអាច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 ស្ទះក្បាលឡើងនឹងអូខេឆាប់មកវិញយ៉ាងមិនដែរអូខេមកវិញមកវិញឆាប់រត់លឿនណាស់ឆាប់រត់តែអូខេឆាប់រត់លឿនណាស់ឆាប់រត់ថយចេញតែឆាប់ថយចេញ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 បាត់វាជាប់អ្នកណាកាប់គេបាត់យើង ឲ្យ100ដុល្លារយ៉ាHey!
้องคนนี้หน่อยสกิมเต้ถอยจังถอยได้อาตโกจิตีนี้ขึ้นมาเกะกะไอติฉับถอยจังตึขึ้นมาเกะกะเยอะลูกตาจ้องสำหรับเกมประมาณบอสแมนเต้มาอย่างที่ยื่นเมาหนี้เหมือนแม่รู้เรื่องปูลูกไปขึ้นเต้ยื่นเมาร้อนมาเนี่ยนี่มาจังจันยื่นสงสัยแต่ไอ้แปะปอนหรือดดเต้เนื้อจับไปแล้วเตอร์ปอปเปอร์ลินดับใบช่วยบำเพ็ญเรื่องนี้เต้ชุบสันอาตโกจิงเกจิมนุษย์ได้ลูกเสียจังบันไอ้มันไอ้น้องคิดติลูกตาเกจิมนุษย์ได้ลูกเสียตรึกการหรือกอดขย่มมันวัวตีขย่มคร้อนแต่ดังถางยื่นเต้แต่จับเกย์โยตะตูดบารังเอาไรน้องเกย์เต้ฮัตโกจิ้งไอ้จำจำมือตึ้งตามด่านผู้เกย์จบยิงตรีกาพระลูกศิษย์ตึ้งมาบ้ายังตายนึกตุกยิงจะมันหล่อทีตีสุกุบ้ายมันตุกยิงจะมันหล่อตีไอ้ใจตึ้งการสลับรู้ระบายยิ่งมันหล่อตีบ่ายนั้นตุ้งยืงจะมันหล่อทิศไอ้เธอสนับการดักตื่นระบายยืงไอ้เธอใจตันถวยก้อยเติร์กการแต่ใช้การแต่หล่อสึกุช่วงท้ายตุ้งลูกจะมันหล่อปัญไตบักช่วงตะมันนักสร้างนักจับไปนึกเกิดยังไงลูกเกิดยังไงรู้กับจอมไม้ยังจังช่วงขบันคนทอหารุนเดอร์ลุ่นแบบนี้บ้านจังไอ้ใจรอสามเติร์กดับใบเกิดติยุดับใบคนทอระบายจากเมื่อคราวไปไอ้สลับเฮ้ยไอ้ยุสไอ้มาคาพิบจีเรียนเอาจับไปทิศลูกสนองข้ามีไปเจอลูกจะจุกปลิ้มหายมาแน่นี้ฉับใช้ด้วยปลิ้มทีนี้จะสนองข้ามันเหมือนชื่ออะไรเพียงครูดีฉับได้กี่ใจเต้ชุบสันชิมเจ้าครูไหนหล่อลูกคู่แต่บารมีครูนายไปตื้อไม่ก็มาฉันตื้อมาให้ยองจินทั้งไงนี้ตัวจะไอ้มันสลับก่อห้ามันรุ่ยแน่ไอ้ชับจะสมโตตะกายเสียจะมวยยังประหารจะก้อนไอ้ทุกจุดเอาไอ้พ้องก็มันดังมาอยู่จินขยมมันเหม็นจะมันสลับได้ตัวจะเสียช่างชนมันมรุกขยมก็ขยมตรุกินะไปก้มหลังเลยตาตื้อนำมือใส่ทิศทุกข์ใครสิอาละเอ็ดไอ้คลังกูซ้อมเสียช่างชนยืงมือมนุษย์มันคอมเมนต์มาย่องจันยืงตัวกาจองกายมวยอ่อยไอ้สลับหรือก็ร่วงไอ้เรื่องดักลุ้นไอ้แต่จ้อยืงตัวไอ้จะได้สำเร็จขี้มอทไงนี่อดบังกันทำไม่จุดเจนทวินทียืงมันเอาเสียงหายจางฉลามเฮ้ยยืงมันได้คืนมนุษย์มันดังรอคอยรู้ใจจังทีช่วงดังรอคอยหรืออดมันสุขันทีช่วงก่อนแท้สมนุปตะการเลือกเล่นและสักจะไปเบอร์ตะไคร้อยู่พร้อมช่วงจั่งจิ้มพลิบเบอร์ตะไคร้สีมันอยู่พร้อมตินนุกชมมิตรสมัติโดเฮ้ยป้าอู่หัวคือจื้อกันหลายได้จองม้าก็มาจองเต้าก็เต้าจังไงบ้านบ่าไอ้จองทัวร์จีเด็กละหันยื้อบ่ไปมันหน่อยจ้ออีฟานWhat?
ចូលតគ្នាទៅមានអីមិនអាចសម្លាប់ម៉ាច់យកចិនមកទីតើហេតុអីទៅខ្ញុំទទួលបញ្ជាមកទីនេះមានរឿងអីលោកនិយាយជាមួយលោកផែកទៅនាំគេទៅវិញតែទៅវិញលោកនេះប៉ាអ៊ូហូលោកលោកបីទូទាំងសៀងហើយអើយប៉ុន្តែលោកមិនធ្លាប់គិតថាលោកបង្កបញ្ហាអ្វីដល់ខ្ញុំទេខ្ញុំទុតតលាងកណ្ដំណៃមិនយូរប៉ុន្មានខ្ញុំអង្គុយមិនទាន់ក្តៅគូតផងលោកបើជាបង្កបញ្ហាធំបែបនេះដល់ខ្ញុំសូមបីតរិទ្ធទូតអង់គ្លេសក៏មកសួរខ្ញុំដែរបើសិនជាខាងសារព័ត៌មានអន្តរជាតិមកផ្សព្វផ្សាយដែរតើខ្ញុំរីកក៏ប្រាប់ប្រធានាធិបតីបារាំងយ៉ាងម៉េចទៅលោកភៅរឿងនេះជាកំហុសរបស់ប៉ាអ៊ូហួរហើយនឹងមកយកចិត្តទេម្យ៉ាងទៀតខ្ញុំដុតចាប៉ៃមិនជាស្ថានទូតបារាំងឯណាខ្ញុំគិតមិនយល់សោះមិនក៏ធ្វើឲ្យប្រពន្ធជាមួយនឹងប៉ាពួកលោកនោះឥឡូវមនុស្សក្នុងសៀងហៃសិតតែដឹងថាខ្ញុំនឹងលោកជួយក្រុងទទួលលុយលោកត្រូវហើយខ្ញុំបានឲ្យអ្នកលក់នៅសៀងហៃពង្រីកទីតាំងរបស់លោកប៉ុន្តែខ្ញុំអត់បាននិយាយថាលោកអាចសម្លាប់មនុស្សដុតផ្ទះគេហើយបង្ករឿងធំដល់ម្លឹងទីរឿងនេះហេតុអីបានជាអ្នកក្រៅដឹងអ្នកណាធ្វើឲ្យបាយកាកាលពីយប់មិញនៅស្ងប់ស្ងាត់នៅឡើយទេគ្រាន់តែមកព្រឹកសោះដំណឹងនេះលេចឮគ្រប់ទីកន្លែងថកៃស៊ីនៅក្នុងសៀងហៃក្រៅពីលោកនៅថកៃប៉ៃតើមានអ្នកណាមានសមត្ថភាពដល់ម្លឹងថកៃស៊ីមិនមែនខ្ញុំបន្ទោសលោកទេចំពោះតំបន់ចាំពីលោកយកតែស្ងប់ស្ងាត់ទៅមិនក៏ចាំមិនយកភ្លឹងដុតជើងជាស្ដីណាគឺចង់ឲ្យគេចាប់បានចំណុចសើចទៅអើយព្រោះតែម៉ែយើងចិត្តម្នាក់ចាប់បាច់ឲ្យលោកប្រើប្រាស់មនុស្សច្រើនដល់ម្លឹងទេថែមទាំងចាប់ខ្លួនគេនៅមុខស្នងការដ្ឋានទៀតលោកទុកមនុស្សម្នាតាមផ្លូវជាមនុស្សខ្វាក់ភ្នែកហ៎លោកធ្វើកាមិនចេះប្រាគូក្បាលសោះបាទអើយរឿងហេតុបានខ្លះទេចឹងទៅអីខ្ញុំប្រាប់លោកត្រង់ជួខ្ញុំឲ្យលោកមកគឺចង់ឲ្យលោកជួយស្រោចស្រង់គេឈ្មោះរបស់ខ្ញុំនិងជំនួយក្រុងបំបត្តិចោលពាក្យចាំអារម្មណ៍ចំពោះរឿងផ្សេងទៀតថ្ងៃក្រោយចាំគិតបំបានតើលោកផែនមានយោបល់អីដែរទៅជាដំបូងខ្ញុំនឹងឲ្យខឹងមន្ត្រីអគីភ័យសរសេររបាយការណ៍មួយបញ្ជាក់ថារឿងភ្លឹងឆេះនៅចាប់ពីគឺជាប្រជាជនធ្វើឆេះដោយខ្លួនឯង
អពពនកាត់ដុតផ្ទះទីទី2ខាងប៉ូលីសត្រូវធ្វើលិខិតបញ្ជាក់មួយនិយាយថារឿងព្រឹកមិញនេះគឺជាគំនុំបកគលរបស់ម៉ាយុងជិននិងប៉អ៊ូហ៊ូអត់មានពាក់ព័ន្ធនឹងរឿងអគីភ័យទីរឿងនេះលោកទុកចិត្តចោះទុកចិត្តចោះណាស់នៅមានទៀតខ្ញុំនឹងប្រើឈ្មោះស្ថានទូតបរិងយកប្រាក់50,000ដុល្លារទៅឧបត្ថម្ភឲ្យពួកគេអត់ទៅពួកគេបានលុយពួកគេអាចបិទបត់ចិត្តហើយតើមែនទេអីយ៉ាលោកជាពិតជាមានយុបល់ល្អមែនយុបល់ល្អប៉ុន្តែប្រាក់50,000ដុល្លារនេះលោកជាអ្នកចេញខ្ញុំហ៎លោកផែនដើម្បីចាប់ពីខ្ញុំបានបងឲ្យលោកនឹងលោកចវាយក្រុងម្នាក់50,000ដុល្លារហើយឥឡូវហេតុអីឲ្យខ្ញុំបងទៀតនោះធ្វើអញ្ចឹងដូចជាមិនសមទេដឹងបងបើលោកមិនចង់ចេញអញ្ចឹងខ្ញុំឲ្យលោកបាយលៃលិចេញចុះខ្ញុំជឿថាគេក៏មានចំណូលចិត្តនឹងចាប់បីដែរអេតកែស៊ីមិនសមទេមិនសមទេពីមុនលោកចំណាយច្រើនដល់ម្លឹងហើយមិនខ្វះប្រាក់តែប៉ុណ្ណឹងទេដឹងទេលោកមិនអាចឲ្យបាយលៃលិចំណេញទាំងស្រុងចឹងទេណាហឺបាទចំនួននេះខ្ញុំចេញទៅចុះអូប៉ុន្តែខ្ញុំមានលក្ខខណ្ឌខ្ញុំមិនត្រឹមចង់បានចំបៃទេនៅចង់បានរបស់ម្យ៉ាងទៀតមិនអីទេតើជាស្អីគឺជីវិតរបស់ម៉ាយ៉ុងចិនបានបានបានប៉ុន្តែចាំរឿងនេះកន្លងហួសសិនខ្ញុំមិនចង់ឲ្យពួកគេចាប់បន់ចំណុចខ្សោយរបស់យើងទីនៅស្នងក៏ចាប់ទៅចាប់ម៉ាយ៉ុងចិនមកបាទគេទៅបែបែលោកផែមកយកចិត្តមកដល់ហើយអូលោកម៉ាពានរង្វាន់ប៉ុណ្ណឹងសេះមកលោកម៉ាលោកម៉ាអញ្ជើញគុយមកមកមកអញ្ជើញគុយអញ្ជើញគុយមកអង្គុយទៅចុះឲ្យក្រុងមីទុកឲ្យលោកនិយាយប្រាប់លោកមកពីបំណងដែលបានអញ្ជើញគាត់មកទីនេះអញ្ជើញបាទមកយើងចិនចំពោះរឿងដែលភ្លើងឆេះចពីខ្ញុំនឹងលោករដ្ឋទូតយកចិត្តទុកដាក់យ៉ាងខ្លាំងពិសេសគឺលោករដ្ឋទូតគាត់សូមបញ្ជាក់ពីចិត្តអាណិតអាសូរយ៉ាងខ្លាំងចំពោះក្រុមគ្រួសារអ្នកបាត់បង់ផ្ទះសម្បែងដូច្នេះហើយលោកព្យាគាត់ត្រៀមប្រើឈ្មោះទូតបារាំងផ្ដល់ប្រាក់50,000ដំឡើងដើម្បីធ្វើការឧបត្ថម្ភប្រកិនរឿងនេះពួកយើងនឹងធ្វើសេចក្តីប្រកាសគ្រប់ផ្នែកដល់សង្គមលោកមកក្នុងនាមលោកជាសមាជិកនៃចពីដែរលោកព្យាចង់ឲ្យលោកជាអ្នកនាំពាក្យប្រាប់ដល់ជនរងគ្រោះទាំងអស់នោះឲ្យដឹងលោកចំណាយប្រាក់ឧបត្ថម្ភគឺជារឿងល្អហើយប៉ុន្តែ